បងស្រាណែរបស់ញ៉ាំលេងអរគុណប៉ុន្តែខ្ញុំត្រង់មិនណាព្រោះថាវាជាទូនទីរបស់អូនគឺខ្ញុំចង់បំរើបងស្រាខ្លះណាហើយខ្ញុំក៏មានរឿងចង់ពិភាក្សាជាមួយនឹងបងខ្លះដែរបងកំចោតថាខ្ញុំនេះថ្លើមធំអីណាកាលពី2ថ្ងៃមុនខ្ញុំឮបងនិយាយទូរស័ព្ទថាបងចង់រកលេខាថ្មីហ៎នេះនេះទូរស័ព្ទចាចាអត់ទេគឺខ្ញុំដើរកាត់មុខបន្ទប់ហើយក៏ឮបងនិយាយទូរស័ព្ទដោយសារតែបងនិយាយទូរស័ព្ទអត់មុតធានមិនចាំឯកាគឺខ្ញុំចង់ធ្វើជាលេខារបស់បងណាបងចង់ឲ្យខ្ញុំធ្វើអីក៏បានដែរខ្ញុំនឹងធ្វើតាមទាំងអស់ចំណែករឿងប្រាក់ខែបងបាច់បារម្ភទេបងចង់ឲ្យខ្ញុំប្រមាណក៏បានដែរបងសារ៉ាខ្ញុំសូមធ្វើការងារនេះផងណាណាបងណាប៉ុន្តែខ្ញុំមិនអាចសម្រេចចិត្តដល់ខ្លួនឯងបានទេព្រោះថាក្រុមហ៊ុននេះជាក្រុមហ៊ុនរបស់ម៉ាម៉ាគឺជាអ្នកសម្រេចចិត្តតែក្រែងជាទូនីតិលេខារបស់បងមិនអញ្ចឹងហ៎បងត្រូវតែជាអ្នកសម្រេចចិត្តឲ្យរឿងដល់ខ្លួនឯងមែនទេត្រូវហើយប៉ុន្តែការងារមួយនេះគឺខ្ញុំហើយមកជាអ្នកសម្រេចចិត្តបើសិនជានាងចង់ធ្វើប៉ុណ្ណេះនាងក៏សូមរំលាយនឹងរាជខ្ញុំក៏បានដែរបើអញ្ចឹងខ្ញុំនឹងទៅសាកសួរលោកអង្គប៉ុន្តែបើសិនជាលោកអង្គក៏អនុញ្ញាតមានន័យថាបងសារ៉ាព្រមទទួលយកខ្ញុំបងមិនស្អប់ខ្ពើមហើយក៏មិនរើសអើងខ្ញុំដែរមែនទេក៏កាប់ទៅវាត្រូវក៏ពុំតែពិភាក្សាគ្នារឿងអីហ្នឹងគឺថាបរិបីគេមកពិភាក្សារឿងការងារថ្មីមកគេចាត្រូវហើយគឺគ្នាមកពិភាក្សារឿងការងារថ្មីហើយបងសារ៉ាក៏បានណែនាំគ្នាយ៉ាងល្អអរគុណណាស់បងសារ៉ាសម្រាប់ការណែនាំខ្ញុំនឹងធ្វើតាមឲ្យល្អជាទីបំផុតរីចាំបងសារ៉ាណែនាំអីទៅបរមីគឺថាគេចង់ធ្វើជាលក្ខណៈរបស់បងចំនួនពូស្មៀនប៉ុន្តែបងបានប្រាប់គេថាឲ្យទៅសុំប្រាប់ខ្លួនឯងទៅបងរមៃនឹងអ្ហ៎គេចង់ធ្វើជាលក្ខណៈរបស់បងត្រូវហើយតែបងជឿថាពេលដែលគេទៅសុំលោកប៉ាប៉ាក៏ជឿថាមិនព្រមហើយនឹងទទួលនាងទេណាទូក្មួយនេះក្មួយមានទុរៈអីមែនទេបានជាបដទីនេះអូគឺខ្ញុំចង់មកធ្វើការនៅទីនេះផ្នែកលេខាសូមផ្ញើខ្លួនផងណាលោកអ៊ំមិនក៏ក្មួយទាំងថានៅទីនេះខ្វះលេខាបងសារ៉ាគាត់ប្រាប់ខ្ញុំអូខ្ញុំមកលំអី
ជាចាប់ទីចាក្មួយហូតមីញ៉ាំទឹកទៅទេចាអរគុណអង្គកូនចង្អាយមិនមែនទេប៉ាគឺកូនមិនបានប្រាប់ទេទេគឺកូននិយាយជាមួយនាងភិរមហើយគេក៏បានស្ដាប់លីអញ្ចឹងទេគេមកប្រាប់ប៉ាថាកូននេះជាអ្នកនាំគេឲ្យបញ្ជូននឹងប៉ាប៉ាខំតែឆ្ងល់ថារឿងនេះវាយ៉ាងម៉េចវាជាការពិតឬក៏មិនមែនជាការពិតហើយជុំយើងគួរតែធ្វើយ៉ាងម៉េចទៅទីនោះប៉ាកូនមិនចង់និយាយទៅខ្លួនឯងទេបើសិនជាកូននិយាយទៅខ្លួនឯងហើយកូននិយាយវាធ្ងន់ធ្ងរទៅគេក៏ជាទៅទូពិតសុលីតាហើយកូននិងសុលីតាក៏ជាជួបគ្នាកូនគិតថាកូនមិនបាននិយាយដល់ជាងកូនគិតថាឲ្យលោកប៉ានិយាយជាមួយខ្ញុំដល់ជាងអូយអាកូនចម្រុងចម្រើនចង់ឲ្យបានចេញមកពីនោះទៀតហើយកូនចម្រៃហើយរួចចង់ចង់ឲ្យបានគួយយ៉ាងម៉េចក៏ទៅប៉ាទៅចុះអញ្ចឹងមានតែថាមិនដឹងលោកអ៊ំនេះលោកអ៊ំឲ្យខ្ញុំត្រឡប់ទៅវិញអញ្ចឹងហ៎អឺលោកអ៊ំមិនគិតថាមើល CV ឬមួយក៏សម្ភារខ្ញុំខ្លះទេអឺគឺជាទីណាក្មួយដោយសារតែអ៊ំមិនសម្ភារក្មួយព្រោះជាតំណែងលេខារបស់កូនសារ៉ាទីអ៊ំមិនអាចសម្ភារជាមួយគេនឹងបានរចនេះសម្រាប់ថាមិនដឹងលោកអ៊ំពេលដែលខ្ញុំទៅជួបបងសារ៉ាបងសារ៉ាឲ្យខ្ញុំមកជួបលោកអ៊ំពេលដែលខ្ញុំមកជួបលោកអ៊ំលោកអ៊ំឲ្យខ្ញុំទៅជួបបងសារ៉ាវិញអូខេបើអញ្ចឹងខ្ញុំទៅសួរបងសារ៉ាក៏បានដែរតែអ៊ំថាក្មួយគុំទៅសួរអីល្អជាងទោះបីជាក្មួយទៅសួរក៏គ្មានអីប្រសើរជាងនឹងទៅទៀតដែរប៉ុន្តែលោកអ៊ំឥឡូវគិតចេះចុះដល់ក្មួយអឺនេះនឹងតាជួនដំណើរភឿផងព្រោះអ៊ំមានការងារត្រូវធ្វើច្រើនសំចេញអ្នកនាងបើថ្មីត្រឡប់ទៅវិញសិនចុះគេចង់បានបងតាមពីពួកពួកគេ
វាធ្វើយ៉ាងម៉េចឯងមិនឆាប់ចេញមកទៅទទួលអ្នកសួរលោកអង្គឆ្លើយសួរអង្គតារាអឺនេះនំខ្ញុំទិញរបស់ផ្ញើបងច្រើនណាបងសារ៉ាមិនអាចបខំបានស្រាប់ហើយហើយខ្ញុំក៏ដឹងដែរថាចិត្តខ្ញុំពីមុនណាវាអន់ខ្លាំងកម្រិតណាអត់ចេះអត់ធ្មត់ហើយក៏មិនដែលខ្វល់ពីអ្នកដទៃប៉ុន្តែខ្ញុំស្គាល់ពីជីវិតជីវិតនេះណាបងចិត្តខ្ញុំពីមុនអញ្ចឹងហើយបានជាគ្មានអ្នកណាគេជឿទុកចិត្តឲ្យខ្ញុំធ្វើការប៉ុន្តែចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងអត់ធ្មត់ខ្ញុំនឹងខំប្រឹងធ្វើការទោះបីជាការងារនឹងអត់មានប្រាក់ខែក៏ដោយណាអូឥឡូវចេះចុះមួយអង្គសុំពេលដើម្បីមានសាច់ក្នុងកូនសារាសិនណាចាលោកអង្គក៏ធ្វើយ៉ាងម៉េចដែរអាកូនខ្លាចគាត់សន្តានបដោតនឹងសិនទៅព្រោះថាមនុស្សមួយបងដើម្បីចាំណាមួយកូនបាញ់ទៅបាញ់ចាំមើលទៅទៅបាញ់បានមកមានលុយទៅផ្ទះបងខ្ញុំរងតែយើងបញ្ជុំចោលបាក់ហើយជាពីរពីរបងទៀតទៅទៀតអូទៅជុំអើកុំគិតណាស់តែមកការហ្នឹងមកជួបគ្នានៅកន្លែងបាក់ហ្នឹងបាក់បាក់ពីដើមមកគិតថាຕົកគេជួយគេដែរតែពេលនេះគឺសុំសោកសិនណាម៉ែលោកជជុលពេលឲ្យលោកលោកធ្វើដល់ថ្នាក់នឹងហើយនៅហ៊ាននិយាយស្ដីបន្ទោសគេទៀតហើយក្រាបហើយថាមិនបានធ្វើអីទេនេះក៏ខ្វាយស្រាប់ថាមិនបានធ្វើមិនបានធ្វើអត់ខ្វាយអញអធិប្បាយទេថារឿងការបកពីយ៉ាងម៉េចអើប្រាប់តបានណាគឺបងមកធ្វើម៉ែតែគេជាអ្នកឲ្យដៃបងមុនទេអាបងវាអត់ព្រឺតែខ្លួនឯងទៀតគឺថាតើតតាំងពីពីនេះអត់ទុកទេណាអើបើបាត់ដូចលោកនិយាយមែននោះអញ្ចឹងមានអីជាខុសតាឬក៏អត់ដូចជាកាមេរ៉ាសំភារណាស់គឺកាមេរ៉ាសំភារតែកាមេរ៉ាខូចបាត់ហើយណា
ាមេរ៉ាវិញមើលឃើញខ្លះរូបខ្លះថតបានខ្លះហើយក៏វាមិនបានខ្លះដែរហើយចំណាយអាការបរិឆៃនោះក៏វាច្បងច្បល់មិនដឹងថាថ្ងៃណាជាថ្ងៃណានោះទេនេះបើសិនជាពួកឯងពិតជាចង់មើលវាមែនណាពួកឯងយកវាដាក់នៅក្នុងកុំព្យូទ័រហើយក៏ដាច់មើលរូបភាពដល់ខ្លួនឯងទេណាអឺចាំចាំឲ្យវាសមាបានចឹងមិនដឹងទេយ៉ាងណាយ៉ាងណាខ្ញុំសូមយកតាអង្គចៃរបស់ខ្ញុំមើលរូបខ្លួនឯងប្រហែលណាចាប៉ុន្តែបងសូមសួរពីម៉ែនេះហេតុអីក៏អូនចង់ស្រាវជ្រាវការពិតដល់ថានេះសូមឲ្យតែបងស្រីរបស់បងក៏មិនជឿបងគឺរឿងនេះតែកូនជាមួយនឹងសូនតាដែលជាកូនចៃរបស់ខ្ញុំហើយបើសិនថ្ងៃនោះបងរំលែកគេប្រដិតរឿងនេះកើតឡើងពិតមែនសូនីតាគេគួរតែដឹងរឿងនេះព្រោះរឿងនេះវាមានប្រយោជន៍ដល់ខ្លួនសូនីតាផ្ទាល់ណាវ៉ាវលោយណាចំណងពិតជាលោយហើយស្អាតបំផុតថែមទាំងមានគុណតម្លៃខ្ពស់ទៀតផងសម្រាប់ចិត្តហើយថាខ្ញុំនឹងតាមជួយអ្នកមរណការក៏បានដែរគឺនិយាយទៅរបស់ប្រេនចិត្តតែម្ដងហើយបាទ
คันบอกมือนี้ได้คือชื่อหนังเนียนจักตีคนนั้นลงไปร้องลงไปร้องมาจะมาในใหญ่ชาวเซนะขยมอันยอลบ้านถ้าจะพูดสนาฮาลงไปร้องเตยบอกมาเลยกันคือมีสนาฮาอย่างเล็กสนาฮาปักปักก้อนสนาเด็กร้อนสมตราปักตรองจังวะจังมีในทางเนี่ยถัดไปนี่ก็ติดสิ่งใดสลายบอกขยมจะพูดอะไรมาเลยกันไหมเนี่ยแม่ไทยตรงไทยฮะฮะมุนหมูยังมีการเงินจะเตรียมการลงคะแนนฮันนี่ใส่กันเลยไปลงชิมมันดีนั่นจะเอกสารได้ขึ้นจุดมองเช็คมีกล้องสมาร์ทโฟนขึ้นยกไปหาดีเลยว่านะจีเอกสารไอ้ตื้อมองเห็นน้องให้ขยุมชงกาแฟไอ้บองเตี้ยนะรูปหมุนแต่มวยเด็กน้องเตี้ยแบบบนแต่มาดอง
បើសិនជាបងគិតថាអត់ឆ្ងាញ់ត្រាប់ខ្ញុំណាចាំខ្ញុំធ្វើឲ្យសាច់ជាថ្មីម្ដងទៀតក៏បានដែរអត់ទៅវិញមក